ជើងទន្ទ្រាំពំដោយពាកប្រកួតថាជើជើបាក្របីស្រីហាំងនុមានដោយដេរឆានហ៊ានបំពៀនគ្មានរអាឯងចូលមកនេះដឹងទេត្រូវមរណាតបីទេផ្ដាស្លាប់ជាមិនខានហនុមានលូលឺវៃរៀបស្ដីឆ្នុកកស្ទូទៅកំញយសង្ខោញដាក់ថាណេវើយវៃរៀបទៀបជាងស្មៅឈប់ល្ងងខ្លៅនៅបំរើរៀបទៀតឡើយ ថ្ងៃនេះជាច្បាស់អស់លក្ខក្រៀមហើយចុងក្រោយគូភ្នាក់រលឹកកំយូកាបើដូច្នេះបដូរតម្រេះកុំនៅស្ងៀមដោះលែងភ្លាមម្ចាស់ព្រះរាមអង្គអវតារបើទៅទឹងរឹងចេះត្រូវមរណាកុំចោលថាស្វាយើងនេះមិនចេះប្រណីវៃវ៉ែវៃរៀបលឺដូច្នោះក៏តបទៅឆ្លើយថាទៅជឿស្វាត្រូវអស់លក្ខធ្លាក់រណៅយើងមិនខ្លៅជឿតាមពាក្យនោះឯងទេវៃ យើងតស៊ូលូតដល់គ្រាជីវិតខ្សៃបដូរសង្ខៃព្រោះពាក់ក្តីក្រុងរៀបប្រជាថាបើដូច្នេះរៀបចំខ្លួនតាមក្បាច់ក្បួនឈ្នួនប្រយុទ្ធអ្នកខ្លាំងចិត្តមោះមុតក្នុងសមរភូមិប្រយុទ្ធទីបំផុតឈ្នះនឹងចាញ់ទើបដឹងវៃ
Thank you.